តុងសេអាឆ្អិនអ្នកខ្ញុំដុតបានហើយនេះខ្ញុំឥឡូវខ្ញុំធ្វើនឹងចិត្តវារៀបសួរបងប្អូនថ្ងៃនេះខ្ញុំទៅកាប់ចុងសេយកមកដុតធ្វើជ្រក់ហូបអូននេះដើមចំសេបងអូននេះអត់តែស្គាល់ចំសេនេះចំសេចំសេបងអូននេះចំសេសេខ្ញុំអង្កាប់រួចហើយខ្ញុំយកទៅដុតវាធ្វើជ្រក់នឹងហូបខ្ញុំដុតចុងសេណាបងប្អូននេះខ្ញុំដុតទុកធ្វើដុតជ្រក់ធ្វើហូបដុតវាហើយបងប្អូនមើលខ្ញុំដុតណាអាយបងប្អូនដល់ដែរឡោកខ្ញុំហើយចុងសេខ្ញុំអានឆ្អិនហើយខ្ញុំនឹងបកវាហើយនងខ្ញុំក៏ឆ្អិនត្រប់ខ្ញុំក៏ឆ្អិនម្ទេសខ្ញុំក៏ឆ្អិនខ្ទឹមខ្ញុំក៏ឆ្អិនឥឡូវខ្ញុំបកវា
ឆ្អិននេះអាឆ្អិនអាចុងវានបងប្អូននេះចុងសេអាឆ្អិននេះខ្ញុំដុតបានហើយនេះខ្ញុំឥឡូវខ្ញុំធ្វើនឹងចិត្តវាឥឡូវខ្ញុំដាក់ហើយលើកបញ្ជូរតមូងក្នុងឆ្នាំងទឹកក្តៅខ្ញុំជូរតមូងណាខ្ញុំដាក់ប្រហុកណាបងប្អូនខ្ញុំដាក់ប្រហុកឥឡូវខ្ញុំដាក់អំបិលបន្តិចណាបងប្អូននេះហើយបញ្ចេញមកចំលាប់ព្រៀនបងប្អូនណាខ្ញុំហើដាក់ហើយស្ករមកចំលាប់ព្រៀបងប្អូនបងប្អូនខ្ញុំដាក់ខ្ទឹមចូលនេះខ្ទឹមអានេះខ្ញុំដាក់ចំសេមុនបងប្អូននេះខ្ញុំជ្រក់ចំសេដាក់នងនិងត្រប់ស្រួយចូលគ្នាជាមួយចំសេបងប្អូនខ្ញុំដាក់ម្ទេសជីកាស្រាច់ត្រីខ្ញុំឆ្អិនហើយខ្ញុំយកវាដាក់កញ្ច្រែងខ្ញុំយកទៅហូបជាមួយជ្រក់បងប្អូនឥឡូវយើងដួសបាយដាក់កញ្ជើដើម្បីយកទៅញ៉ាំជាមួយនឹងជ្រក ឥឡូវមកហូបយើងបានរឺដល់ហើយតោះពុកម៉ែបងប្អូនមកហូបជាមួយខ្ញុំជ្រក់ចុងសេបងប្អូនចានេះត្រីដៃអាំងរបស់យើងហើយនឹងបាយមកបងប្អូនចាក់តាទៅទៅយើងបឹបអូជ្រក់ចុងសេមួយមើលឆ្ងាញ់មើលទៀតហើយទៀតហើយនេះញ៉ាំបាយមកមើលអូយលោកមេខ្លួននេះញ៉ាំបាយវើយអាឆាញ់រងហើយបងប្អូនលោកញ៉ាំឡើងស្រស់ស្រាយបងប្អូនអើយមកបងប្អូនហូបជុំគ្នាជាមួយខ្ញុំដៃឯងបងប្អូនអើយឆ្ងាញ់រហូតហ្មងឆ្ងាញ់អត់បងប្អូនអញមែនអញ
ណាបងប្អូនអញ្ចឹងមួយគឺជីកកប់សេរីបងប្អូនញ៉ាំញ៉ាំអីញ៉ាំអីញ៉ាំគេញ៉ាំញ៉ាំអីញ៉ាំតាអូយចុះបងប្អូនម៉ាត់ណាគួយបងប្អូនសុខទៅមើលតំណងណាបងប្អូនហើយដាក់ម្ទេសមួយម៉ាត់មើលមិនដែរអឺវ៉ាវគេញ៉ាំគេណាស់ទៅញ៉ាំណែអូយប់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 ទៅគេញ៉ាំណែគេញ៉ាំជើងឆ្អែតហើយហ្នឹងឯងកុំអោយបងប្អូនអ្នកមើលស្រកទឹកមាត់ច្រើនជាងនេះត្រូវយើងចាប់ដើមរៀបលាទៅរៀបលាបាយបាយ